ពួកខ្ញុំបានបងពុនផ្លូវរួចហើយហេតុអីក៏មិនឲ្យពួកខ្ញុំទៅ ថាម៉េចនៅកំពង់ផែនេះពឹងលើបងប្អូនរបស់ពួកយើងការពារប្រានតែងទួយឲ្យពួកខ្ញុំផឹកស្រាមិនស្រួលទេអីហ៎ញ៉ាំអីចង់ប្រឆាំង អញ្ចឹងបងពុនផ្លូវដែរហើយត្រូវបងពុនថ្លៃដីទៀតមែនទេ តាមកាលទេសៈ និយាយគ្នារួចហើយថាចែកផ្លូវគ្នាត្រួតបងប្អូនពួកឯងក្តោបក្តាប់កំពង់ផែទាំងមូលនៅមានច្បាប់ទម្លាប់ទៀតដែរទេ បងប្អូនរបស់ខ្ញុំធ្វើតាមវិន័យក្រុមគឺជាច្បាប់ទម្លាប់ហើយបើសិនជាឯងមិនអត់ចិត្តទេតែឲ្យលោកម្ចាស់រកខុសត្រូវឲ្យតែម្ដងទៅមកម្នាក់មួយជួរបងប្អូនអរគ្នាបងពុនផ្លូវផង បងប្អូនបងពុនគឺត្រូវតែជួយបងប្អូនគៀបសង្កត់ប្រជារាស្ត្រដូចជាឯងអានតែសិទ្ធអំណាចធ្វើបាបប្រជារាស្ត្រទេទៅ ប្រាំភ្លាម មកមករឿងគឺអូនទេភ័យយើង ឆាងអីឈិន អើឈប់បានទៅឈប់បានទៅពួកយើងសុទ្ធតែគ្នាឯងទេនៅកាប់សម្លាប់គ្នាដល់ណាទៀត អ្នកណាជាគ្នាឯងខ្ញុំមើលទៅឯងជាឆ្កែមិនចោលលាមកទេតាំងពីទៅដល់ធំគ្មានកំណត់សោះ អូនភ័យយាវបងធ្វើយ៉ាងនេះគឺជួយលបងឈិនតាលបងឈិនមួយណា ម្ចាស់ក្រុមហើយ អូមកហើយមកហើយ ជាចៃ ម្ចាស់ក្រុមលបងលបងមើលមើលតានណាគេមក ខ្ញុំស្មានណាវាយបងប្អូនរបស់ខ្ញុំឲ្យខ្លាយជាអញ្ចឹងការពិតគឺសម្លាញ់ចាស់មកទេអី ឆិនយាយលីងអ្នកណាជាមិត្តចាស់របស់ឯងបញ្ជីរបស់ពួកយើងមិនតាន់ទូទាត់គ្នាទេ ម្ចាស់ក្រុមឈិនបែកគ្នា3ខែពិតជាប្លែកមែនសូមគោរពសូមសួរម្ចាស់ក្រុមបន្តិចតើកំពង់ផែនេះខ្លាយជារបស់កងទ័ពក្រុមនេះក្រុមនោះពីកាលដែរ ហឺយល់ច្រឡំទេយល់ច្រឡំទេអ្នកទាំងពីរជាមនុស្សធំមិនចាប់ថ្នាក់កូនក្មេងនោះទេចោលម៉ាស៊ីនអ្នកណាទៀមទាពុនគេតាមផ្លូវវិញវិន័យរបស់យើងតាំងតែណាស់តាមច្បាប់គឺមិនអត់អន់ឲ្យដាច់ខាន បាទ បាទបងធ្វើដំណើរមកពីកន្លែងឆ្ងាយទោះឲ្យខ្ញុំធ្វើជាម្ចាស់ផ្ទះទទួលអ្នកទាំងពីរបានល្អម្ដង មិនហ៊ានទទួលទេ